មន្ទីរផែនការខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីការចាប់ផ្ដើមដំណើរការអនុវត្តអត្តសញ្ញាណកម្មគ្រួសារក្រីក្រឆ្នាំ2019ស្ថិតក្រោមអធិបតីភាពអាយ៉ដាំបណ្ឌិតពូចប៊ុនណៈរដ្ឋលេខាធិការក្រសួងផែនការនិងអាយ៉ដាំម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តនាព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2019មានការអញ្ជើញចូលរួមពីលោកលោកស្រីអភិបាលក្រុងស្រុកលោកលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តអង្គការនានានៅសាលប្រជុំសាលាខេត្តសរុប95នាក់បន្ទាប់ពីអាយ៉ដាំម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តបានអានសង្ខេបអំពីភូមិសាស្ត្រសភាពការសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងអំពីស្ថានភាពសេដ្ឋកិច្ចជីវភាពប្រជាពលរដ្ឋខេត្តពោធិ៍សាត់ជូនអាយ៉ដាំគណៈអធិបតីប្រតិភូក្រសួងផែនការនោះរួចមកអាយ៉ដាំបណ្ឌិតពូចប៊ុនណៈរដ្ឋលេខាធិការក្រសួងផែនការបានមានប្រសាសន៍ថាភាពក្រីក្រជាបញ្ហាសង្គមស្មុគស្មាញមួយដែលមានមូលហេតុជាច្រើនដូចជាកត្តាប្រជាសាស្ត្រកត្តាសុខភាពកត្តាអប់រំនិងកត្តាការងារចាប់ពីឆ្នាំ2005ក្រសួងផែនការបានដឹកនាំនិងសម្របសម្រួលការងារអនុវត្តអត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅតាមភូមិនៃបណ្ដារាជធានីខេត្តនិងផលិតនៅទិន្នន័យគ្រួសារក្រីក្រជាបន្តបន្ទាប់ដែលមានបញ្ជាក់ពីមេគ្រួសារនិងចំនួនសមាជិកគ្រួសារនិងគ្រួសារដែលកំពុងរស់នៅនិងមានលក្ខណៈជាសេរីនៅតាមភូមិឃុំសង្កាត់នីមួយៗដែលជាសេចក្តីត្រូវការចាំបាច់សម្រាប់ក្រសួងស្ថាប័នពាក់ព័ន្ធអង្គការមិនមែនរដ្ឋាភិបាលនិងប្រតិបត្តិការផ្តល់សេវាក្នុងការកំណត់គោលដៅផ្តល់សេវានិងជំនួយផ្សេងៗដល់គ្រួសារក្រីក្ររាជរដ្ឋាភិបាលកម្ពុជាបានគាំទ្រយ៉ាងពេញទំហឹងចំពោះកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រនិងបានចាត់ទុកថាកម្មវិធីនេះជាឧបករណ៍ដ៏មានសារៈសំខាន់ក្នុងការជំរុញល្បឿនការកាត់បន្ថយភាពក្រីក្រឲ្យបានឆាប់រហ័សនិងបានដាក់ឲ្យអនុវត្តនៅអនុក្រឹត្យលេខ291អនក្របកចុះថ្ងៃទី27ខែធ្នូឆ្នាំ2011ស្ដីពីអត្តសញ្ញាណកម្មគ្រួសារក្រីក្រដែលមានគោលបំណងធានាបាននូវប្រសិទ្ធភាពនៃការគ្រប់គ្រងលើការអនុវត្តអត្តសញ្ញាណកម្មគ្រួសារក្រីក្រនិងប្រើប្រាស់ទិន្នន័យគ្រួសារក្រីក្រចាប់ពីឆ្នាំ2012មករាជរដ្ឋាភិបាលកម្ពុជាបានវិភាគថវិកាបរិភាគជាបន្តបន្ទាប់សម្រាប់ការងារអត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅទីជនបទអាយ៉ដាំបានមានប្រសាសន៍បន្តទៀតថាចាប់តាំងពីឆ្នាំ2015មករាជរដ្ឋាភិបាលកម្ពុជាជាអ្នកផ្ដល់ថវិកាទាំងស្រុងសម្រាប់ការងារនេះបច្ចុប្បន្នយើងកំពុងអនុវត្តការងារអត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅទីជនបទនិងនៅទីប្រជុំជននិងកំពុងដំណើរការសាកល្បងអត្តសញ្ញាណកម្មគ្រួសារក្រីក្រតាមការស្នើសុំបន្ទាប់មកលោកឈុនបូណារិទ្ធប្រធានមន្ទីរផែនការខេត្តពោធិ៍សាត់បានធ្វើបទបង្ហាញស្ដីពីភារកិច្ចចម្បងរបស់មន្ទីរផែនការខេត្តក្នុងការអនុវត្តអត្តសញ្ញាណកម្មគ្រួសារក្រីក្រដូចជាត្រូវផ្សព្វផ្សាយព័ត៌មានដល់អាជ្ញាធរខេត្តស្រុកនិងអង្គការអ្នកផ្ដល់សេវាអំពីការចាប់ផ្ដើមអនុវត្តដំណើរការអត្តសញ្ញាណកម្មគ្រួសារក្រីក្ររៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីអត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅថ្នាក់ក្រុងស្រុកឃុំសង្កាត់ផ្សព្វផ្សាយដល់អង្គការនិងមន្ទីរពាក់ព័ន្ធនានាដើម្បីឲ្យមានការប្រាស្រ័យទិន្នន័យស្ដីពីគ្រួសារក្រីក្រក្នុងការផ្ដល់ជំនួយឬឯកសារផ្សេងៗត្រូវរៀបចំរបាយការណ៍ស្ដីពីការអនុវត្តអត្តសញ្ញាណកម្មគ្រួសារក្រីក្រប្រចាំឆ្នាំ